ៀតអូខោចូលក្នុងអូម៉ែដាក់ទៅនោះកែវខ្ញុំសស៊ីដែរមើលអូចុះបិទមឺតអូអាអាផុសទៅនេះអាផុសទៅនេះដាក់ជាប់ដាក់ជាប់មើលអាធ្វើបាននេះមួយបាននេះមួយបើបាននេះមួយទៅចូលពេញមកហិននេះអើយអូយយយខំរួចរបស់គេចប់ហើយចៃអាម៉ែមើលកាត់វត្តម៉ែតូចទៀតធំជាងកដៃខ្ញុំទៀតនេះមើលមើលនេះខ្នាត1គីឡូជាងនេះមើលអូនេះប្រវែងស្មាខ្ញុំបាទនេះប្រវែងនេះថាតូចទេរបស់គាត់តូចនេះមិនសមវិញចូលដល់3 4គីឡូមួយនេះថាតូចទេបានតែមួយណែរបស់គាត់បាទជម្រាបសួរសួស្តីអ្នកនរគ្នាថ្ងៃនេះខានចេញវីដេអូយូរហើយចឹងថ្ងៃនេះហាមកប្របត្រីបាទនឹងកែស្ទូចអត់មានសម្រាប់ប្រវល់ទេបាទគឺយ៉ាងនេះយើងគប់ប្លិចទឹកទេចាំយកចដោ3គីឡូកន្លះព្រោះនៅនេះមានគេគប់ប្លិចទឹកហ្នឹងបានចដោធំៗដែរប៉ុនប៉ុនក៏ផ្លូវអញ្ចឹងណា3 4គីឡូចានេះយើងគប់ទៅកដាថ្នាក់គេតោះខ្សែហ្នឹងសិនឲ្យខ្សែហ្នឹងអូខេឥឡូវពូម៉ាក់ខ្ញុំវាសេរីសម្រាប់ពូខ្សែវិញខ្សែវិញពេកបាទវិធីវាវិធីស្អីទេបាទចុះឃើញតាំងខ្ញុំទេដឹងបានត្រីស៊ីហើយរងហើយអេតើវ៉ៃតើវ៉ៃតើវ៉ៃកុំឆ្ងាយអើយហ៊ីវលុកបានប៉ុណ្ណឹងដែរបាទអូខេហើយយើងស្ទូចយើងទាំងអស់មាន4មានអាប្របក់3ហ្នឹងអានេះខ្ញុំដាក់ស្ទូចចោលទេជួយដាក់ចោលខ្ញុំប្រយ័ត្នទាញលេងទឹកអូសទៅបាត់វើយតើអូខេយើងទៅធ្វើស្ទូចយើងខាងនោះទៀតអានេះខ្ញុំសម្រាប់លេងត្រីសមុទ្រទេប៉ុន្តែថ្ងៃនេះយកមកដែរហើយនៅក្នុងនេះមួយទៀតអានេះ casting ហ្នឹងហើយនេះខ្ញុំប្លិចទឹកចោលមួយសិនប្លិចត្រង់មួយប្លិចនេះមួយហើយនឹងប្លិចខាងនោះមួយទៀតហើយខ្ញុំមានតែនួយមួយទៀតនួយស្បាញ់មិនអត់បានប្លិចទេហ្នឹងហើយហើយបោញ៉ាំបាយសិនញ៉ាំបាយសិនទុកចោល10នាទីសិនណាចាំលេងវាបន្ទាប់ពី1ម៉ោងក្រោយបាទគ្មានត្រីស៊ីទេអាប្លិចទឹកក៏មិនស៊ីអាប្រវត្តិក៏មិនខំល្ងាចបាត់ហើយថ្ងៃជិតលិចបាត់ហើយម៉ោង5ជាងបាត់ហើយឥឡូវនេះ30នាទីកន្លងផុតទៅទៀតហើយហើយអត់មានត្រីស៊ីទេគឺយើងដាក់ស្ទូចចោលទេ3ស្ទូចទៅ4ស្ទូចនៅខាងនោះដាក់ទូចមួយនោះអត់បានទេបើកន្លះម៉ោងទៀតអត់បានមានតែទៅផ្ទះវិញហើយហើយមកគេវិញគេបានធំធំដល់ហើយប៉ិនកោដៃនៅប៉ិនកផ្លូវចំណែកយើងវិញគឺអត់មានបានអីសោះតែម្ដងបាទបន្ទាប់ពី1ម៉ោងហើយកន្លះម៉ោងទៀតឥឡូវនេះគឺអត់បានមួយទេដាក់ស្ទូចចោលបណ្ដោយទៅស្ទូចកុំបានស្អីកុំបានហើយពេលនេះចាំមើលកន្លះម៉ោងទៀតបើថាអត់បានទេមានតែ go back home ហើយតែគេប្របក់បានធំដល់ហើយប៉ុនក៏ផ្លូវឯងនេះម៉ែខំដាក់ស្ទូចមកឡង4ស្បៃបាទបន្ទាប់ពីយើងដាក់នួយយើងចោះហើយយើងមកមើលបងបងគាត់ប្របក់ម្ដងបាទបងប្រុសនេះគាត់បានបាក់ពីតែគាត់ខាងនោះអត់បានទេមកស្នាស្នាខ្ញុំដែរចំណែកគាត់វិញគាត់ថាបានមួយតូចទេមើលថៃគាត់តិចយើងទៅមើលទីឈិនទុយបាយបណាមកសៃប៉ិនក៏ផ្លូវចឹង
មែនប៉ិនក្ផ្លូវមែនតូចគាត់អាទីអាមើលខ្ញុំដល់ហើយបងអូនអើយមកដល់មកណាបើគុកគិននេះមកមកណាមើលមើលមើលមួយមួយមួយមើលបាទមើលមើលមកទូចរបស់គាត់បាទមើលអានេះក៏ថាទូចណាមើលអូយម៉ាទូចនេះមែនណាតោះកអូដោម៉ែតូចទៅធំជាងកដៃខ្ញុំទៀតនេះមើលមើលនេះខ្នាត1គីឡូជាងនេះមើលអូនេះប្រវែងស្មាខ្ញុំបាទនេះប្រវែងនេះថាតូចទេរបស់គាត់តូចនេះមិនសមវិញចូលអា3 4គីឡូមួយនេះថាតូចទេបានតែមួយណែរបស់គាត់ខ្ញុំវិញបោះល្ងាចអត់មានបានទេឲ្យលួចអានេះទៅឡើយម៉ាក់ងាយទេបាទចំណាយពូគាត់អត់បានដែរបាទបានតែបងប្រុសក្នុងមួយអាធំទៅទេហើយខ្ញុំដឹងបានបាននេះឥឡូវមេឃលងទៅហើយ6កន្លះហើយអូវាផុសដែរសើឆ្ដោវាអត់ខំសោះអូខេទៅកន្លែងយើងវិញនឹងហើយអ្នកនរគ្នាអត់បានត្រីទេហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូហ្នឹងបើសិនចូលចិត្តកុំភ្លេចជួយ like ជួយ follow ខ្ញុំផងអាយ៉ាខ្ញុំនឹងតេតេធ្វើវីដេអូអញ្ចឹងព្រោះឥឡូវអត់ធ្វើមានការងារធ្វើដែរអូខេចាំមិនក្រោយបបោកបានបានល្អមើលគ្នាអត់អល់មើលទេពូបបោកអត់បានទេបាទអរគុណច្រើនបាយបាយ